ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី28ខែសីហាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើង 0.69 ពិន្ទុឬ 0.15% ដល់ 4.96% ទំហំជួញដូរសរុបបានកើនឡើងដែលមានភាគហ៊ុនផ្លាស់ប្តូរដៃចំនួន 87,784 ដែលមានតម្លៃសរុប407លានរៀលឬ100,000ដុល្លារអាមេរិកនៅលើផ្សារគោលភាគហ៊ុនជាច្រើនបានធ្លាក់ចុះដែលមានតែ2ប៉ុណ្ណោះដែលបានកើនឡើងគឺរដ្ឋកោតទឹកស្វាយ័តក្រុងភ្នំពេញបានកើនឡើង 0.59% ឬ40រៀលទៅ 6,840 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺក្រុមហ៊ុន CAMGSM បានកើនឡើង 0.41% ឬ10រៀលដល់ 2,420 រៀលក្នុងមួយហ៊ុនចំណែកតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏បានធ្លាក់ចុះ 1.34% ឬ30រៀលមក 2,210 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺកំពង់ផែស្វាយ័តក្រុងភ្នំពេញធ្លាក់ចុះ 0.59% ឬ80រៀលមក 13,400 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International ក៏បានធ្លាក់ចុះ 0.55% ផងដែរទន្ទឹមនឹងនេះកំពុងផែស្វាយ័តក្រុងព្រះសីហនុធនាគារ Acelida Military Group Education និងក្រុមហ៊ុន Pastek Cambodia នៅរក្សាតម្លៃដដែលនៅលើផ្សារកំណានក្រុមហ៊ុន DBD Engineering នៅរក្សាតម្លៃដដែលគឺ2070រៀលក្នុងមួយហ៊ុនខណៈជា Aslan បានធ្លាក់ចុះ 0.58% ឬ20រៀលមក3430រៀលក្នុងមួយហ៊ុនធនាគារអេស្រីដាបានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនផ្លាស់ប្តូរដៃចំនួន 36,917 ដែលមានតម្លៃសរុប275លានរៀលឬ 67,800 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 41% នៃទំហំជួញដូរនៅថ្ងៃទី28ខែសីហាតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញជាថ្មីម្ដងទៀតបានកត់ត្រាទំហំជួញដូរខ្ពស់បំផុតទី2ជាមួយនឹងភាគហ៊ុនផ្លាស់ប្តូរដៃចំនួន 31,761 ដែលមានតម្លៃសរុប71លានរៀលឬ 17,450 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 36% នៃទំហំជួញដូរនៅថ្ងៃពុធនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក៏បានប្រកាសពីការទិញដុល្លារបកវិញជាបន្តបន្ទាប់នៅភាគហ៊ុនរបស់ខ្លួនតាមរយៈការដេញថ្លៃ ATM នៅថ្ងៃទី28ខែសីហានេះចំនួនភាគហ៊ុនសរុបដល់បានទិញមាន 24,811 ដែលស្មើទៅនឹង 0.039% នៅក្នុងដើមទុនដែលបានបង់ក្រុមហ៊ុនតែកតិកក៏បានជិះផ្សាយរបាយការណ៍ប្រចាំត្រីមាសទី2នៅឆ្នាំ2024នេះផងដែរដែលបានរាយការណ៍អំពីប្រាក់ចំណូលសរុបចំនួន 7.9000 លានរៀលដែលស្មើនឹង 374.24% កើនឡើងបើធៀបនឹងត្រីមាសដូចគ្នាក្នុងឆ្នាំ2023គឺត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2024ក្រុមហ៊ុនតែកតិកមានទ្រព្យសកម្មសរុបបានកើនឡើងដល់ជាង 317,000 លានរៀលដែលជាការកើនឡើង 23.82% ចាប់តាំងពីថ្ងៃទី31ខែធ្នូឆ្នាំ2023ផ្លាស់ប្តូរទៅអត្រាប្តូរប្រាក់វិញប្រាក់រៀលបានកើនឡើងតម្លៃបន្តិចមក4061រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានកើនឡើងបន្តិចដល់190ក៏លេខទៅមើលតម្លៃទំនិញសកលវិញតម្លៃប្រេងបានថ្លៃចុះនៅថ្ងៃពុធដោយសារការព្រួយបារម្ភជាបន្តលើតម្រូវការរបស់ចិននិងការកើនឡើងហានិភ័យកាន់តែធំឡើងនៃតម្រូវការកាន់តែថ្លៃចុះនេះបើទោះបីជាបញ្ហាផ្គត់ផ្គង់ប្រេងកើតចេញពីតំបន់មជ្ឈមបូព៌ានិងប្រទេសលីប៊ីក៏ដែរកិច្ចសន្យាអនាគតប្រេងឆៅប្រេងបានថ្លៃចុះ57សេនឬ 0.72% មកនៅត្រឹម 78.98 ដុល្លារអាមេរិកក្នុងមួយបារ៉ែល
តម្លៃបានបាត់បង់ច្រើនជាង 2% កាលពីថ្ងៃអង្គារដែលបានកើនឡើង 7% ក្នុងរយៈពេល3ថ្ងៃមុនតម្លៃមាសបានធ្លាក់ចុះនៅពេលដែលប្រាក់ដុល្លារឡើងថ្លៃខណៈដែលនិវិលយុគកំពុងរងចាំរបាយការណ៍អតិផរណាសំខាន់របស់សហរដ្ឋអាមេរិកដែលនឹងត្រូវផុតកំណត់នៅសប្តាហ៍នេះសម្រាប់ភាពច្បាស់លាស់បន្ថែមទៀតទៅលើទំហំនៃការកាត់បន្ថយអត្រាការប្រាក់នៅខែកញ្ញាSpot Gold បានធ្លាក់ចុះ 0.6% មកនៅត្រឹម 2,509.75 ដុល្លារអាមេរិកក្នុងមួយអោនមីសដុំបូលីនកើនឡើងដល់កម្រិតខ្ពស់បំផុតគឺ 2,531.60 ដុល្លារអាមេរិកកាលពីថ្ងៃទី20ខែសីហាអនាគតមីសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.4% មកនៅត្រឹម 2,543.20 ដុល្លារអាមេរិកគិតត្រឹមពេលបត់ផ្សារនៅកម្ពុជាអនាគត S&P 500មានស្ថិរភាពនៅក្នុងកំឡុងជួញដូរនៅអឺរ៉ុបដំបូងខណៈអនាគតរបស់ Nasdaq 100បានធ្លាក់ចុះ 0.01% កាលពីយប់ថ្ងៃអង្គារអនាគតរបស់ S&P 500បានធ្លាក់ចុះបន្តិចខណៈដែល Videocon បានរងចាំការរំពឹងទុកសម្រាប់ការប្រកាសប្រាក់ចំណូលប្រចាំត្រីមាសរបស់ក្រុមហ៊ុន Nvidia នៅថ្ងៃពុធអ្នកគាត់ភ្ជាប់ទៅនឹងសន្ទុះទីផ្សារទាំងមូលរបស់ S&P 500បានធ្លាក់ចុះ 0.02% ខណៈដែល Nasdaq 100បានធ្លាក់ចុះ 0.14% ចំណែកអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average ត្រូវបានជួញដូរនៅជិតនឹងបន្តរឹបស្មាអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia